បាទជម្រាបសួរបងប្អូនយើងអ្នកបើកបរតាដាទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះខ្ញុំមានមេរៀនមួយដែលចែករំលែកទៅបងប្អូនយើងគឺទាក់ទងទៅនឹងកិច្ចសុវត្ថិភាពចរាចរណ៍ផ្លូវគោកបាទចែកជូនទៅបងប្អូនយើងដើម្បីបានជាចំណេះដឹងនៅក្នុងការបើកបរប្រចាំថ្ងៃបាទអញ្ចឹងបងប្អូនយើងដែលធ្វើដំណើរចេញមកពីគេហដ្ឋានបាទដើម្បីមកប្រកបរបរនៅតាមដងផ្លូវនេះអញ្ចឹងបងប្អូនយើងត្រូវផ្ដោតចំណុចមួយជាសំខាន់បាទគឺសុវត្ថិភាពជាចម្បងបាទដោយសារមូលហេតុអីគឺក្រុមគ្រួសារអូខេបងរបស់បងដែលជាដៃគូបើកបរហ្នឹងគឺរងចាំបងត្រឡប់ទៅផ្ទះវិញដោយសុវត្ថិភាពអញ្ចឹងណាមិនថាជាឪពុកម្ដាយឬក៏ប្រពន្ធកូនឬក៏បងប្អូនរបស់បងទេអញ្ចឹងគាត់រងចាំបងត្រឡប់ទៅវិញដោយសុវត្ថិភាពអញ្ចឹងនៅក្នុងនឹងដែរខ្ញុំក៏បានធ្វើការចែករំលែកបងប្អូនយើងតាក់ទងទៅនឹងសុវត្ថិភាពចរាចរណ៍ផ្លូវគោកអញ្ចឹងសម្រាប់បងប្អូនយើងមិនថាគេរថយន្តបាទឬក៏កង់3បាទឬក៏ម៉ូតូដែលមានទំហំស៊ីឡាំងធំជាង 125cc អញ្ចឹងបងប្អូនយើងចាំបាច់ត្រូវតែមានបាទប័ណ្ណបើកបរដែលមានសុពលភាពជាចាំបាច់បាទនេះគឺជាច្បាប់ដែលតម្រូវឲ្យបងប្អូនយើងត្រូវតែមានបាទអញ្ចឹងណាបាទអញ្ចឹងប័ណ្ណបើកបរគឺទៅតាមប្រភេទយានយន្តទៀតបាទអញ្ចឹងសម្រាប់គេម៉ូតូឬក៏កង់3ហ្នឹងគឺត្រូវមានប័ណ្ណបើកបរប្រភេទកអញ្ចឹងទៅបាទសម្រាប់បងប្អូនយើងសម្រាប់រថយន្តដែលបម្រើនៅក្នុងវិស័យដឹកជញ្ជូនភ្ញៀវតាមអេបនេះបាទគឺយើងត្រូវការតែប័ណ្ណបើកបរប្រភេទខទេបាទអញ្ចឹងបញ្ជាក់ជូនមកហ្នឹងគេឲ្យបងប្អូនយើងដែលមានបំណងចង់គេធ្វើប័ណ្ណបើកបរអីអញ្ចឹងខ្ញុំណែនាំឲ្យបងប្អូនយើងប្រើប្រាស់បាទតាមរយៈapp របស់ក្រសួងសាធារណការបងប្អូនយើងគ្រាន់តែវាយពាក្យថា Cambodia Driving Rules យកមកបាទទាំងនៅក្នុង App Store ទាំង Play Store ក៏ដោយបាទដើម្បី download app ហ្នឹងមកបងប្អូនយើងអាចធ្វើការសិក្សាអំពីច្បាប់ចរាចរណ៍បាទនៅក្នុងហ្នឹងបងប្អូនយើងអាចធ្វើការតេស្តសាកល្បងនៅអ្វីដែលបងប្អូនយើងបានរៀនតែថាតើបងប្អូនយើងនឹងមានសមត្ថភាពនៅក្នុងការចូលរួមវគ្គប្រឡងរបស់ខាងក្រសួងហើយឬនៅអញ្ចឹងណាបាទអញ្ចឹងឧទាហរណ៍ថាបងប្អូនយើងធ្វើតេស្តអូខេ100ដងឧទាហរណ៍អញ្ចឹងចុះបាទបងប្អូនយើងតេស្តជាប់95ដងណាអញ្ចឹងបងប្អូនយើងគិតថាបងប្អូនយើងមានសមត្ថភាពអាចទៅប្រឡងបានហើយអញ្ចឹងណាបាទអញ្ចឹងការប្រឡងយកប័ណ្ណបើកបរគឺយើងឆ្លងកាត់ពីដំណាក់កាលអញ្ចឹងដំណាក់កាលទី1គឺប្រឡងទ្រឹស្ដីបាទទ្រឹស្ដីនេះដែលបងប្អូនយើងរៀនតាមរយៈ app របស់ក្រសួងនឹងឯងបាទហើយសម្រាប់ការប្រឡងដៃយកូតគឺបងត្រូវតែបង្ហាញខ្លួននៅទីតាំងដែលខាងមន្ទីរឬក៏ក្រសួងគាត់បានកំណត់ឲ្យបងប្អូនយើងទៅប្រឡងទៅបាទអញ្ចឹងណាអញ្ចឹងយើងប្រឡងដោយសមត្ថភាពយើងចំណាយថវិកាតិចបាទហើយយើងទទួលបានទាំងចំណេះដឹងទៀតនេះពីខ្ញុំចែកជូនទៅអញ្ចឹងបាទ